បាទសូមគោរពជ្រាបសួរប្រមាណបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលូឡានបាទនៅថ្ងៃដែរខ្ញុំបានមានឡាន Lexus AX 300បាទឆ្នាំ02ប្រភេទប៉ុង1បាទពណ៌ទឹកមាសបាទមួយគ្រឿងទៀតហើយបាទទំកាត់បានពីម្ចាស់ដើមទី1គាត់តែម្ដងដែលគាត់បានយកមកវាយផ្លាស់ប្ដូរសេរីជាមួយនឹងឡានឃ្លាំងរបស់យើងខ្ញុំបាទអញ្ចឹងឡាននេះគឺគាត់ប្រើជាលក្ខណៈគ្រួសារបងប្អូនហើយឡាននៅសំណុំស៊ីនមកវានៅមួយជុំតែឆ្នាំនឹងមកជុំសិនពនីមកបងប្អូននៅស្អាតមែនតើបងប្អូនមុខក្រោយតនីមានប៉ះមានបុកទេផ្លាកលេខខ្ពស់ភ្នំពេញ 23J6227 បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមានមិញទីចិត្តទីឆ្ងាយនៅក្នុងទូទាំងប្រទេសកម្ពុជាដែលកំពុងតែចង់បានឡានលេខស៊ីបាទជាពិសេសចង់បាន02ឡើងបាទឯកសារគ្រប់ម្ចាស់ដើមទី1បងប្អូនណាបាទឡានគេប្រើតិចបាទប្រើតិចប្រហែលជាឆ្នាំជាងទៅ2ឆ្នាំហើយយូរបំផុតបងប្អូនឡាននេះគាត់ទិញពីក្រដាស់ពុនពីឃ្លាំងមកណាបាទហើយនៅប្រឡាក់ដីប្រឡាក់អីនៅឡើយទេបងប្អូនព្រោះគាត់តែបានបើកមកដល់ឃ្លាំងហើយបានត្រូវដោះដូរមួយយើងណាបាទគាត់វាយដូរមួយ Starrex បាទ Starrex អញ្ចឹងទៅក៏ខ្ញុំនឹងដាក់លក់ជូនដល់បងប្អូនយើងដែលរកឡានជិះគ្រួសារបាទឡានដែល2អ្នកប្រើលេងតុបតែងហើយមានម៉ាញេថាច់ Android កាមេរ៉ាកម្រាល VIP កម្រាលតាបឡូនិយាយរួមគាត់លេងហើយបាទក្លុកកលៀតស្អាតអត់មានបាញ់ថ្នាំបតក់ចូលទេបងប្អូនណាបាទតំនៀនឡានមូលអត់មានបុកប៉ះពីកាត់តស្ងររពោះហើយមួយទៀតជូនដំណឹងបងប្អូនពុកម៉ែទីចិត្តទីឆ្ងាយដែលគាត់ជាអ្នកលក់ដូរអ្នកធ្វើការរកស៊ីតូចមធ្យមក្តីចង់បានឡានប៉ុន្តែអត់ទាន់មានលុយគ្រប់គ្រាន់ក្នុងការទិញដាច់បងប្អូនអាចធ្វើការបង់រំលោះបានរំលោះយើងមានរំលោះសុទ្ធ 100% ដោយមិនចាំបាច់មានលុយចូលរួមក៏បានឬក៏បងប្អូនចង់មានលុយចូលរួមតិចតួចចាប់ពី500 1000ជាងឡើងទៅក៏បានអាស្រ័យទៅលើលទ្ធភាពជាក់ស្ដែងបាទសំខាន់កុំឲ្យខូច CVC ខូច credit ណាបាទបងប្អូនអ្នកធ្វើការលក់ដូរនៅពេញស្នាក់នៅផ្ទះជួលក៏អាចរំលោះបានដែរមិនចាំបាច់មានឯកសារអញ្ញាញញ៉ៃច្រើនមិនបាច់មានអ្នកធានាអ្នកចូលរួមអីនេះបាទសំខាន់ឲ្យតែមាន CVC ល្អមករបរច្បាស់លាស់ទៅអូខេបាទសម្រាប់ Starrex នេះណាយើងចូលឃ្លាំងច្រើនដែរមានខ្មៅមានប្រាក់បាទ Toyota Alphard យើងមាន012បាទឡានក្រដាស់ពុនឡានស្លាកលេខបាទហើយនឹងឡានផ្សេងផ្សេងទៀតដែលខ្ញុំនឹងថត live ជូនបងប្អូនបាទហើយ25ក៏អីឆ្នាំ012 2គ្រឿងប្រភេទឡានថ្មីថ្មីក្រដាស់ពុនទៅមកដល់ឃ្លាំងបងប្អូនណាបាទប៉ុន្តែវីដេអូនេះខ្ញុំផ្ដោតទៅលើលេខ602បាទប៉ុង1ពណ៌ទឹកមាសនេះសិនបាទដែលជូនដល់បងប្អូនយើងដែលគាត់ត្រូវការជិះគ្រួសារឬក៏ជិះធ្វើការឡើងចុះតាមខេត្តជិះក្នុងទីក្រុងក្រៅក្រុងក្តីបាទចង់បានឡានពីរអ្នកប្រើអ្នកជិះផ្ទាល់ដែលគេរៀបចំតុបតែងឲ្យស្អាតស្អាតអញ្ចឹងណាបាទនៅសំណុំស៊ីនស៊ីនមកវាពីនីពីរោងចក្រមកបាទជួសតាតិចតួចលើកាងអីចឹងហ៎បាទគេហ្នឹងធានាថាឡានមូលអត់បាត់បុកទេបងប្អូនណាបាទនេះបងប្អូនមើលខ្ញុំថតពីរូបភាពលម្អិតលំពីផិនភាកឡានបាទដើម្បីបងប្អូនមើលបាទក្រោមតំណប់កង់បងប្អូនគ្មានពុកគ្មានច្រេះមកតំណប់ទេស្អាតបាទសម្បកកង់ស្គូក៏នៅថ្មីល្អដែរបាទនិយាយរួមឡាននេះគឺជាប្រភេទលំដាប់មេឡានដែរបាទសម្រាប់បងប្អូនដែលគាត់ចង់ឡានឡានសិនសិនណាបាទនេះបាទក្រោមបងប្អូនមើលបាទក្រោមគ្មានបាញ់ថ្នាំបតក់ទេបាទក្លុកកលៀតនៅមូលទីតាំងឡានយើងនៅភ្នំពេញបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានឡានម្ចាស់ដើមទី1ទី1បាទចង់ទិញដាច់ឬបងមលូសសិត 100% ក្តីអាចឆាតឆោតឆេកក៏បានឆាតតាម Telegram ក៏បានលេខ340ខ្ញុំមាន3 Telegram ទាំង3ឬក៏ខលមកផ្ទាល់ក៏បានដើម្បីខ្ញុំនឹងប្រឹក្សាជូនបងប្អូនអ្នកគ្នាតើតើមុខរបរប្រាក់ចំណូលប៉ុណ្ណឹងអាចនឹងបងមលូសបានដែរអត់អញ្ចឹងណាបាទអញ្ចឹងអត់បញ្ហាទេបងប្អូនណាបាទហើយនេះយើងតែមកដល់ដែរឃើញវានៅប្រឡាក់ដីប្រឡាក់អីដូចថា
ទៅជុំហើយបងប្អូនទៅជុំហើយណាបាទអញ្ចឹងគឺយើងរៀបចំគាត់វាយដោភ្លាមភ្លាមហើយឡាននេះយកមកឃើញស្រាប់ហើយបងប្អូនខ្ញុំថតនេះគឺ original ទាំងអស់បាទគឺទឹកថ្នាំក្លុកកលៀតសាច់ដែកគឺស្អាតអត់មានបាញ់អត់មានអីក៏ដូចខ្ញុំរៀបរាប់ជូនហើយក៏យើងចេញលិខិតធានាផលិតមេដាយជូនបងប្អូនផងដែរទៅលើឡានមូលអត់បុកអត់ប៉ះកាត់តស្ងោររពាន់ណាបាទហើយចឹងបើសិនជាបងប្អូនមានលទ្ធភាពទិញលុយសិតទិញដាច់ក៏ទិញទៅហើយបើបងប្អូនអត់ទាន់មានលទ្ធភាពទិញលុយសិតទិញដាច់ក៏ប៉ុន្តែបងប្អូនមានលទ្ធភាពបង់រំលោះមួយខែ200ជាងឬក៏លើ300អាស្រ័យទៅលើបងប្អូនបាទហ្នឹងហើយចឹងឡានយើងមើលឲ្យបានពេញចិត្តពេញផ្នែក 80% ទៅបងប្អូនណាបាទមើលបានក្រោមតួក្រោមគ្មានបាញ់ថ្នាំមានពុកគ្មានច្រេះអីទេឡានប្រឡាក់ប្រដីកង់ថ្មីទាំង5គ្រាប់បាទកង់មិញគឺនៅថ្មីថ្មីទាំងអស់តែម្ដងបងប្អូនណាបាទចឹងឡាននេះស្អាតហើយបាទសម្រាប់អ្នកដែលគាត់ត្រូវហុងស៊ុយពណ៌ទឹកមាសហ្នឹងបាទហើយជាពិសេសចង់បានឡានពីរអ្នកប្រើអ្នកជិះផ្ទាល់ដែលគាត់លេងគាត់តុបតែងគាត់លេងតុបតែងឲ្យគាត់យើងចំណេញអត់មានខាតពេលយកទៅថែមថយអីច្រើនទៀតទេឡាននេះយកទៅគឺយើងនឹងរៀបចំបោកតាសម្អាតបោកពូកលាងម៉ាស៊ីនប៉ូលីឲ្យបងប្អូនណាបាទសំបីបងមើលកឡុកកលៀតនេះបាទនៅស៊ីនទាំងអស់ចៅខ្ចងចានបូមនៅ7ពណ៌ប្លាដីតិចតិចចេះបងប្អូនអានេះគឺថា original មកផ្ទាល់ផ្ទាល់អត់មានតន់ធ្វើអីបើលាងតែទឹកតែថ្មីជ្រើងតែម្ដងបងប្អូនបាទអញ្ចឹងឡាននេះគឺស្អាតស័ក្តិសមសម្រាប់បងប្អូនចង់បានឡានសំណុំស៊ីនបាទលំដាប់មេឡានអាចចារណាជាមួយនឹងលេខ602បាទ RX300 ប៉ុង1បាទពណ៌ទឹកមាសមួយគ្រឿងនេះបានបងប្អូនអញ្ចឹងបងប្អូនដែលគាត់មើលទៅពេញចិត្តមើលពីដើមដល់ចប់ហើយបងប្អូនអាចឆាតចូលផេកក៏បានឆាតមកលេខ Telegram ក៏បានឬក៏ខលមកផ្ទាល់ក៏បានសម្រាប់ព័ត៌មានលម្អិតនៃការបង់រំលោះឬក៏រំលោះសិត 100% បាទខ្ញុំនឹងជួយរៀបចំឯកសារជូនដាក់ទៅធនាគារតាមមួយថ្ងៃពីរថ្ងៃដកឡានបានភ្លាមភ្លាមតែម្ដងបងប្អូនណាបាទអញ្ចឹងរស់រាន់តាមបងប្អូនអរគ្នាបាទជួបគ្នាជាមួយនឹងខ្ញុំបាននៅវីដេអូក្រោយទៀតកុំភ្លេចជួយ Like ជួយ Share Follow Page ដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទទៀតបាទ